សូមជំរាបសួរសូមស្វាគមន៍មកកាន់ការបង្រៀនពីចម្ងាយតាមប្រព័ន្ធអេលិចត្រូនិកបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបាទនឹងបាទបន្តពីវីដេអូទី1អំពីការប្រើប្រាស់កម្មវិធី Google Form បាទដែលនៅក្នុងវីដេអូនេះបាទលោកគ្រូអ្នកគ្រូនឹងបានសិក្សាអំពីការបង្កើតផ្នែកនៃសំណួរសួររឿងអីគេផ្នែកនៃសំណួរបាទដែលគេហៅថា section នោះបាទ បាទទី2គឺការបង្កើតសំណួរបាទនៅលើ Google Form បាទសំណួរជាច្រើនប្រភេទបាទដែលវាមាននៅលើកម្មវិធី Google Form បាទអញ្ចឹងដើម្បីធ្វើការងារនឹងទាំងអស់គ្នាបាទខ្ញុំបាទសូមចូលទៅកាន់កម្មវិធី Google Chrome តែម្ដងបាទបាទអញ្ចឹង uh, នៅក្នុងវីដេអូទី1បាទលោកគ្រូអ្នកគ្រូបានបាទបានបង្កើត Form នេះមួយរួចហើយបាទជាមួយនឹងខ្ញុំបាទ បាទយើងបានដាក់ទប់តែងវាបាទយើងបានដាក់ចំណងជើងដាក់ព័ត៌មានផ្សេងផ្សេងបាទអញ្ចឹងយើងចូលមកចំណុចបន្តគឺការបង្កើត section បាទបង្កើត section បាទអញ្ចឹង section ហ្នឹងយើងបង្កើតដើម្បីឲ្យបាទគឺដើម្បីចងក្រុំបាទមានន័យថាចែកវាជាក្រុំជាក្រុំដើម្បីឲ្យយើងងាយស្រួលមើលក៏ដូចជាអ្នកបំពេញគាត់ងាយស្រួលមើលបាទអញ្ចឹងឥឡូវបាទខ្ញុំបាទទុក night title នេះបាទនៅមក section ខ្ញុំបង្កើត section ថ្មីបាទអញ្ចឹងយើងបង្កើត section នៅក្រោម title ហ្នឹងយើងដាក់ cursor នៅចំ title ហ្នឹងមកបាទចុច add section មកបាទសំដោះបាទសំដោះខ្ញុំចុចចឡំបន្តិចបាទបាទយើងចុច add section បាទខ្ញុំចុច add section មកបាទនេះបាទខាងក្រោមបាទ add section មកបាទអញ្ចឹងគឺនេះ section 1គឺជាចំណងជើងបាទ section ទី2បាទ untitled section បាទខ្ញុំដាក់ថាបាទព័ត៌មានបាទទល់ទัวខ្លួនបាទ បាទអញ្ចឹងនៅក hey. ្នុងក oh ាររៀបចំញាសារប្រឡងគឺយើងចែក section ជាងមកបាទទី1បាទចំណងជើងទី2ព័ត៌មានផ្ទាល់ខ្លួនយើងនឹងបង្កើតជាសំណួរដើម្បីឲ្យគាត់បំពេញបាទជាកម្រងសំណួរផ្ទាល់ខ្លួននឹងបាទបាទខ្ញុំបង្កើត section មួយទៀតបាទ section នេះគឺសំណួរប្រឡងបាទបាទសំណួរប្រឡងអញ្ចឹង បាទយើងចែកមកនៅពេលឲ្យគាត់បំពេញព័ត៌មានផ្ទាល់ខ្លួនគាត់នៅក្នុង section នេះហើយគឺគាត់បានគាត់ទៅមើលសំណួរសម្រាប់ប្រឡងបាទអញ្ចឹងខ្ញុំងាកមកការ section ព័ត៌មានផ្ទាល់ខ្លួននេះវិញបាទឥឡូវសំណួរនេះវាមានស្រាប់បាទមានស្រាប់គឺខ្ញុំអត់ប្រើអីអញ្ចឹងដើម្បីលុបចេញគឺយើងចុចនេះបាទចុច delete នេះបាទបាទអញ្ចឹងឥឡូវខ្ញុំចាក់ cursor នៅក្នុង section ទី2របស់ខ្ញុំហើយខ្ញុំបង្កើតបាទបង្កើតសំណួរបាទ មកការសំណួរហ្នឹងគឺជាអវ័យដែលយើងតម្រើឲ្យគាត់បំពេញបាទពណ៌មានបោះផ្ទាស់ខ្លួនមកគាត់បាទគឺគាត់បំពេញគោទនាមបាទនិងនាមបាទអញ្ចឹងចម្លើយរបស់គាត់ផ្ដាល់មកយើងវិញគឺជា sort answer ជាចម្លើយខ្លីមានតែគាត់សរសេរតែមួយបន្ទាត់ទេបាទអញ្ចឹងគឺយើងរើស sort answer បាទគោទនាមនិងនាមហ្នឹងបាទតមកទៀតបាទតមកទៀតគឺបើសិនជាយើង ខ្ជិលសរសេរបាទខ្ជិលសរសេរម្ដងទៀតយើងអាចដូប្លីកេតបាទដូប្លីកេតវាថាបាទខ្ញុំដូប្លីកេតវាដើម្បីបាទអញ្ចឹងបានសំណួរពីរដូចគ្នាតែម្ដងបាទគាត់នាមនឹងនាមប៉ុន្តែដោយសារតែខ្ញុំកែអានេះបន្តិចថាជាអសរឡតាំងបាទអញ្ចឹងគឺខ្ញុំមិនបាច់បង្កើតសំណួរថ្មីគឺខ្ញុំដូប្លីកេតមែនទេធ្វើស្ទួនវាតែម្ដងបាទដើម្បីយើងចំណែងពេលបាទអញ្ចឹងហើយពួកវាសតតែដូចគ្នាបាទមកបន្តដូចគ្នាបាទ អញ្ចឹងបន្តទៀតបាទខ្ញុំមកគាត់ទៅពេញព័ត៌មាននេះគេទៀតបាទភេទបាទភេទអញ្ចឹងយើងអាចដឹងថាចម្លើយរបស់គាត់ឆ្លើយភេទគឺមានតែ2ទេបាទទី1ប្រុសទី2គឺគឺស្រីបាទយើងអត់និយាយភេទទី3ទេអញ្ចឹងគឺយើងបានដឹងចម្លើយគាត់មុនបាទអញ្ចឹងបានដឹងចម្លើយគាត់មុនគឺយើងអាចជ្រើសរើសយកប្រភេទជា multi-poll choice multi-poll choice ហ្នឹងគឺគាត់អាចរើសបានតែ1ទេក្នុងចំណោមបាទក្នុងចំណោមចម្លើយទាំងពីរនឹងប្រុស ស្រីបាទបើគាត់ចុចប្រុសចុចស្រីទៀតដល់បានទេបាទបើចុចស្រីគឺអត់អាចចុចចុចប្រុសបានទេបាទបាទអញ្ចឹងមួយទៀតបាទព័ត៌មានមួយទៀតខ្ញុំត្រូវការអីគេបាទថ្ងៃខែបាទឆ្នាំកំណើតរបស់គាត់បាទខែឆ្នាំកំណើតបាទអញ្ចឹងប្រភេទថ្ងៃខែឆ្នាំកំណើតគឺប្រភេទដែលគាត់ឆ្លើយគឺជាជា date ជាកាលបរិច្ឆេទបាទអញ្ចឹងខ្ញុំចុចយក យោប Đài ឲគាត់បំពេញជាជាការបច្ឆេទដល់ខ្ញុំបាទឃើញទេបាទបាទអញ្ចឹងព័ត៌មានឯគាត់បំពេញគឺត្រូវតែជាការបរិឆេទអញ្ចឹងគឺយើងយកអញ្ចឹងដើម្បីយើងអាចយកតិន្ន័យនេះមកវិភាគបានបាទបើយើងឲគាត់បំពេញជាសតតិយើងអាចយកមកវិភាគបានព្រោះវាតិន្ន័យជាអតីតនេះគឺជាការបច្ឆេទយើងយកមកបើយើងចង់ដឹងអាយុគាត់យើងយកថ្ងៃបច្ចុប្បន្នដកនឹងថ្ងៃខែបច្ឆេទរបស់គាត់ហ្នឹងបាទថ្ងៃខែឆ្នាំកំណើតរបស់គាត់ហ្នឹងគឺយើងដឹងតែម្ដងបាទបាទ ឥឡូវខ្ញុំបង្កើសំណួរមួយទៀតបាទមានន័យថាឲ្យគាត់ទៅពេញព័ត៌មានមួយទៀតបាទខ្ញុំដាក់ថាឆ្នាក់បាទ T 12ព្រោះពួកគាត់ដែលធ្វើញៀសាប្រឡងហ្នឹងគឺឆ្នាក់ទី12ទាំងអស់ប៉ុន្តែ form ខ្ញុំខ្ញុំឲ្យគាត់12 ABCD គឺផ្សេងផ្សេងគ្នាឆ្នាក់ផ្សេងផ្សេងគ្នាបាទអញ្ចឹងខ្ញុំដាក់ឲ្យគាត់រើសមកបាទ A បាទដាក់ A បាទ Enter B Enter ដាក់ C d e អយ៉ាងម៉េចទីហណាបាទធំអឺឬក៏ដល់អតែបន្តែដោយសារតែវាហៀងវើញពេកបាទដល់ f g បាទដល់ a អញ្ចឹងទៅវាវើញពេកកុំឲ្យសេះគាត់ប្របាក់មើលហើយវាខាតកន្លែងមានណាវាចេញផ្ទៀងធំបាទវាចេញធំអញ្ចឹងឯងបាទនេះវាធំអញ្ចឹងអញ្ចឹងខ្ញុំដោដាក់យក drop down បាទអញ្ចឹង drop down វាស្ដៀងនឹង multiple choice ដែរមានន័យថារើសបានតែមួយដូចគ្នា ក្នុងចំណោម A-H ហ្នឹងបាទ A-H ហ្នឹងគឺរើសបានតែ1ទេអត់អាចរើសបាន A ផង B ផងអត់បានទេប៉ុន្តែ drop down list វាខុសពីម៉ាលេផលឆួយត្រង់ថាបើសិនជាយើងអត់តររើសវាអត់មានចេញ ABCD ឲ្យមើលទេបាទអត់តររើសដល់ពេលដែលយើងរើសហើយគឺវាចេញតែអក្សរ D បើរើស D ចេញ D រើសអឺចេញអក្សរអឺអត់ចេញទាំងអស់ឲ្យយើងមើលទេបាទបាទអញ្ចឹង ព័ត៌មានខាងលើនេះគឺ subset ព័ត៌មានចាំបាច់អញ្ចឹងបើព័ត៌មានចាំបាច់យើងត្រូវកំណត់លក្ខខណ្ឌថាធ្វើម៉េចគុំឲ្យគាត់រំលងបាទដាច់ខាតត្រូវតែឲ្យគាត់បំពេញសិនបានឲ្យគាត់ចូលមកដល់ផ្នែកចំនួននៃសំណួរប្រឡងបាទអញ្ចឹងសំណួរនេះបាទសតិទី12នេះគឺបំពេញនេះគឺចាំបាច់យើង highly require បាទអស់វាមកចេញព័រអញ្ចឹងមកបាទចេញព័រព្រោះអីក៏បានដែរបាទថ្ងៃខែឆ្នាំកំណត់ក៏ចាំបាច់ cho chân đài bà hết chăm bách bà bà đại chăm bách cứ dương tới cho ch... chân bà. Bà. chân và và chân to bị dương thì chân há dương cho mưa chỉ mồn bà đi đại dương bàn sắc xa là vì đầu đi mùi nó bà dương mưa mới vì chân đủ riêng ở mệt bà thấy nhé chân sạc chân đi mối con mưa cho nó chưa ngò và lo và chăm khai cả nhà bà mưa bò làm miền cái mũi chi bò miền chia thẩm thở với nó dạp phê học sập này tì bà nhưng chân lạnh máu à បានគាត់បំពេញបាទអញ្ចឹងលោកគ្រូអ្នកគ្រូឃើញនេះរូបផ្កាយនៅខាងកតុយនេះបាទឃើញគេហៅ require អញ្ចឹងបើគាត់ចូលផ្លុកចេញមកវិញវាដាក់កំហងហ្មង difficult require គាត់ចឹងមែននេះគាត់ត្រូវបំពេញសិនបានទៅមុខទៀតបាទឃើញទេបាទអញ្ចឹងបើកាលណាអត់បំពេញទេទៅមកអត់រួចទេបាទឃើញទេបាទឥឡូវម៉ាខ្ញុំអត់បំពេញខ្ញុំចង់ចុចនិចតែធ្វើសំណួរប្រឡងអត់បានទេបាទឃើញទេអញ្ចឹងគឺព័ត៌មានហ្នឹងគឺចាំបាច់ត្រូវឲ្យគាត់បំពេញហើយបានគាត់អាចទៅមុខទៀត នេះបានបាទបាទចំណុចហ្នឹងមិនមែនមានន័យថាគាត់បំពេញខុសទៅមករួចទេបំពេញខុសក៏ទៅមករួចដែរបាទប៉ុន្តែប៉ុន្តែយ៉ាងម៉េចបាទប៉ុន្តែគឺទៀមទីឲ្យគាត់បំពេញសិនបាទបាទណាទីហោបាទដាក់បោះចេះដាក់បោះបាទបាទថ្ងៃខែឆ្នាំកំណត់ឆ្នាំណាឆ្នាំណាបាទត្រាក់ទី12បាទអញ្ចឹងនេះ Drop down list វា copy មកលីផលឈួយនោះមកលីផលឈួយចម្លើយទាំងអស់វាចេញបង្ហាញនៅលើ Google មកបាទ ហើយ drop down វាចេញតែអក្សរដែលយើងរឹះទេបាទណាចេញចម្លើយដែលយើងរឹះទេបើយើងអត់រឹះវាអត់ចេញចម្លើយហ្នឹងអត់បញ្ហានៃទាំងអស់បាទណាបាទយើងចុចបានឃើញតោះយើងបំពេញព័ត៌មានគ្រប់គ្រាន់ហើយបានយើងអាចត្រូវការចំណុចបតបទៀតបានបាទហើយបានយើងអាចធ្វើសន្នួរបានណាបាទអញ្ចឹងនៅក្នុង form ហ្នឹងយើងអត់ទាន់មានសន្នួរទេបាទអញ្ចឹងបន្តទៀតបានយើងបកកាលសន្នួរបាទ បាទអញ្ចឹងប្រភេទនៃស្នូទាំងប្រមាណនោះខ្ញុំបានបាហាញបាទប៉ុណ្ណឹងអញ្ចឹងឥឡូវខ្ញុំចូលទៅប្រភេទផ្សេងទៀតនៃស្នូបាទអញ្ចឹងខ្ញុំបង្កើតហ្វមថ្មីតែម្ដងដោយសារតែប្រភេទផ្សេងទៀតវាអត់ប្រើអត់ត្រូវនៅក្នុងការដំណើរការប្រឡងហ្នឹងបាទអញ្ចឹងឥឡូវខ្ញុំបង្កើតហ្វមថ្មីបាទបាទអញ្ចឹងបង្កើតហ្វមថ្មីយើងចុចបាទមកហ្វម Home នេះមកបាទអញ្ចឹងនេះហ្វមដែលយើងបានបង្កើតមានមួយនៅក្នុងស្រាប់បាទខ្ញុំបង្កើត Blank បាទ Blank មួយទៀតបាទ chắc là khu này khu ban mưa hay bà là biết đã chứ mua bà cái nhé bà nhận đại sở về bà nhé bà nhận đại chỉ mua về bà sở về google bà tìm tô bà bà google workspace bà bà nhé bà chẳng những ai tộc tài vì vậy mà tìm mất bà nhé bà. បាទឃើញទេបាទតើ web Google Workspace អញ្ចឹងឥឡូវខ្ញុំបង្កើតសំណួរមួយបាទខ្ញុំបង្កើតសំណួរមួយទៀតបាទឥឡូវខ្ញុំសំណួរនេះខ្ញុំបានត្រៀមរួចហើយបាទអញ្ចឹងលោកគ្រូអ្នកគ្រូអាចអាចត្រៀមសំណួរទុកស្រាប់តែម្ដងបាទនេះបាទបាទអញ្ចឹងចំឡងជើងខ្ញុំបានត្រៀមទុកហើយបាទនេះសម្រងមកទេអំពីការសិក្សាបាទ Google បាទ Google Workspace បាទបាទនិយាយអាចត្រៀមសំណួរ អញ្ចឹងវានៅក្នុងកម្មវិធីណាមួយទុកក៏បានហើយយើង copy វាមកបាទ copy យកមកបាទបាទ description ខ្ញុំមកដាក់ទេបាទព្រោះខ្ញុំចង់បាហាញនេះបាទអញ្ចឹងឥឡូវខ្ញុំដាក់តើអ្នកចេះប្រើប្រាស់កម្មវិធី Word Form កម្រិតណាបាទខ្ញុំដាក់សំណួរនឹងមួយបាទបាទអញ្ចឹងប្រភេទសំណួរនេះគេហៅថាប្រភេទជា Linear Scale បាទ យើងចង់ដឹងថាកម្រិតបោះគាត់គាត់ចេះកម្រិតទី1កម្រិតទី2កម្រិតទី3ឬក៏កម្រិតទី4ឬក៏កម្រិតទី5បាទអញ្ចឹងឥឡូវដើម្បីប្រើអាហ្នឹងគឺយើងនេះប្រើបាទលីននោះ linear scale នេះបាទ linear scale បាទអញ្ចឹងកម្រិតយើងអាចរឹសពី1រហូតដល់10បាទប៉ុន្តែក្នុងនេះខ្ញុំរឹសយកតែ5ទេបាទហើយចម្លើយរបស់គាត់បាទគាត់អាចឆ្លើយថាបាទពីមិនចេះសោះបាទមិនចេះសោះរហូតដល់ចេះចេះច្បាស់បាទចេះ ជាច្បាស់បាទបាទអញ្ចឹងមានន័យថាគាត់នឹងឆ្លោយឯបាទគាត់ឆ្លោយថាគាត់ចេះមិនចេះសោះគាត់យកលេខ1លឿនមិនចេះសោះបន្តិចគាត់យកលេខ2ចេះមិញគាត់យកលេខលេខ3អញ្ចឹងមកគាត់ចេះច្បាស់គាត់យកលេខលេខ5អញ្ចឹងទៅបាទអញ្ចឹងគឺចម្លើយរបស់គាត់គឺវាវាប្រែប្រួលទៅដូចអញ្ចឹងបាទបាទឥឡូវខ្ញុំដាក់បកកាលសំណួរមួយទៀតបាទកាលសំណួរមួយទៀត បាទលំមួយទៀតគឺបាទខ្ញុំបានត្រៀមទុកហើយបាទតើអ្នកចេះប្រើប្រាស់កម្មវិធីអ្វីខ្លះបាទបាទខ្ញុំ paste មកបាទហើយចម្លើយបាទខ្ញុំមានច្រើនហើយគាត់រើសបាទហើយគាត់រើសបាទខ្ញុំ copy ទាំងអស់មែនមកហើយខ្ញុំ paste មកវាធ្លាក់មកចឹងឲ្យតែម្ដងបាទហើយបើយើងមានអីទៀតបាទយើងខែមទៀតមកបាទ Gmail ទេបាទឃើញទេ បាទបើយើងវាយខ្វះបាទ Google បាទបាទ site ទីហោះបាទអញ្ចឹងវាមានច្រើនអញ្ចឹងសួរថាចេះកម្មវិធីអីខ្លះបើយើងយកមកលីផលឆວຍគាត់ធីកបានតែ1ទេក្នុងចំនួន7 8ហ្នឹងបាទក្នុងចំនួន8ចម្លើយហ្នឹងអញ្ចឹងខាងនេះគឺខ្ញុំចង់ថាបើគាត់ចេះ Google Form គាត់ធីកឲ្យនឹង1ចេះ Google Doc ធីក1បាទធីកបានច្រើនអញ្ចឹងប្រភេទចម្លើយដែលយើងត្រូវយកគឺបាទ check box

បកកាត់មកបកកាត់ជ្រុលហើយបាទនៅកដាលខុសហើយខ្ញុំទាញខ្ញុំមកក្រូមវិញបាទឃើញអាចទាញបាន drag and drop បាទអញ្ចឹងឥឡូវខ្ញុំដាក់សំណួរថ្មីបាទសំណួរថ្មីគឺតើអ្នកមានសំណុំព ò អ្វីមកកាន់វីដេអូបង្រៀននេះបាទណាខ្ញុំចង់ស្តងមតិមើលបាទលោកគ្រូអ្នកគ្រូមានសំណុំព ò អីអត់បាទអញ្ចឹងខ្ញុំដាក់សំណួរនឹងមកអញ្ចឹងសំណុំព ò អ្នកខ្លះគាត់រសេរមកបន្ទាត់អ្នកខ្លះគាត់រសេរពីបន្ទាត់អញ្ចឹងបើយើងយក sound answer want to say បានមកផ្ទត់ទេជួនកាលវាអត់ផ្អោអសេចក្តីបាទហើយវាអាចពិបាកមើលគាត់ saveer ហ្នឹងទៅវាបាំងអញ្ចឹងគឺយើងយកវាជាជា paragraph paragraph long answer text មាននេះគាត់សរសេរបានច្រើនម្ទួតសរសេរអស់មកផ្ទត់វាចុះផ្ទត់ចុះផ្ទត់ចុះផ្ទត់រហូតបាទដើម្បីឲ្យវាងាយស្រួលមើលបាទអញ្ចឹងគាត់សរសេរចម្លើយបានបានច្រើនបាទ ប so ាទអញ្ចឹងឥឡូវយើង hmm. បានបកកើតសំណួរ3បាទឥឡូវយើងចង់ដឹងថាអ្នកម្បាញ់គាត់មើលឃើញមិនបាទវាគាត់មើលឃើញចលៀងគ្នាហ្នឹងបាទឥឡូវយើងចុចផ្នែកមើលបាទរូប preview ហ្នឹងបាទបាទនេះឃើញទេបាទអ្នកឆ្លើយបើគាត់អត់ចេះស <impression> hmm. ោះគាត់ចុចលើលេខ1ហ្នឹងបាទបើគាត់ចេះម Shum គាត់យកលេខ3បាទចុច1វាប្រឡែង1.1ប្រឡែង1ណាបាទញើសអស់2ក៏បានទេបាទនៅ line checkbox បាទ checkbox tick 1ហើយ tick 1ទៀត tick 1ទៀតបាទ tick បានច្រើន copy malipor choice ដែលធីកបានតែ1វាលបោត1ណាបាទអញ្ចឹងគឺយើងត្រូវប្រើប្រាស់ប្រភេទចម្លើយហ្នឹងឲ្យបានត្រឹមត្រូវបាទណាហើយ sort answer នេះគឺយើងគាត់ឆ្លើយបានបានច្រើនបាទបានច្រើនបន្ទាត់បាទឃើញណាបាទវាចុចបន្ទាត់ឲ្យតែម្ដងបាទ copy sort answer ដែលយើងឆ្លើយទៅបានតែមួយបន្ទាត់ទេបាទ paragraph វាបានច្រើនបាទបានច្រើនបន្ទាត់ណាបាទអូខេបាទអញ្ចឹងដល់ពេលដែលគេឆ្លើយហើយគេចុចចុច submit ទៅគឺទៅហើយបាទណាបាទ នេះយើង clear form clear ចម្លើយយើងបាទប៉ិនកុំចុច delete ផ្ដាស់បាទប្រយ័តឆ្លើយហើយអស់តែចុច clear form ទៅអស់ឡើងបាទអានេះដល់សារខ្ញុំមកឆ្លើយខ្ញុំ clear បាទយើងអាច clear បានបើយើងឆ្លើយខុសបាទណាអូខេបាទអញ្ចឹងឥឡូវខ្ញុំទៅចំណុចមួយទៀតបាទប្រភេទសំណួរមួយទៀតបាទប្រភេទសំណួរមួយទៀតបាទសំណួរមួយទៀតគឺខ្ញុំឲ្យគាត់ upload ឯកសារបាទ upload ឯកសារ1បាទណាបាទ à lời nhóm hai em nụ mùi tiết và nhóm đạt há sốm và và đạt trâu châu và và chẳng bảo sao là dương ọt ban thì em dùng một tốt cứ dương này bà nó xông đạt bằng châu và nhí và nhí bà nạ bạn bà bà nạ bát rồi nè bà bà chẳng mà quạt lọp hiện យើងចង់ដឹងថាគាត់ឆ្លបរៀនវាអីឲ្យគាត់ដាក់វិញ្ញាបនបត្ររបស់គាត់ចូលមកបាទអញ្ចឹងដើម្បីដាក់បានគឺយើងត្រូវដាក់ប្រភេទជា file upload មានន័យថាឲ្យគាត់ upload ឯកសារទៅចូលមកបាទ file upload មកបាទចុច continue បាទបាទអញ្ចឹងវិញ្ញាបនបត្រកន្លែងនេះគឺគេយើងឲ្យគាត់ upload តែ file pdf ទេបាទអញ្ចឹងបើយើងឲ្យ upload គ្រប់ប្រភេទអ្នកខ្លះគាត់មានរូបភាព យើងកុំបាច់បើកអីដល់យើងបិទចេះមកគឺអីក៏បានដែរណាបាទឥឡូវយើងបើក HTTPDS គាត់អាប់ឡូតបានតែ PTS ទេណាបាទហើយចំនួន file ច្រើនបំផុតគឺគឺ1គាត់ដាក់បានតែ1 1 file ទេប៉ុន្តែអានេះគឺយើងអាចដាក់5 file បាទគាត់មាន5ដាក់5គាត់មាន10គាត់អាប់ឡូតមកអស់ចិត្តគាត់មកបាទអញ្ញាបាទគាត់មានមិនបានបានតែទំហំធំបំផុតត្រឹម10 MB បានហើយបាទណាបាទបាទអញ្ចឹងដល់ពេលដែលគាត់

và rồi xa dương mình dương ăn nhà lại đại bạn đọc phá lại trái và phết hí đi ai thì không hí đi ai cứ ớt bàn thì bà cái nhé bì bà Nhưng nhóm bà hà nhờ bà phần năng dần bà Bà, ở đây nhóm chọn châu, châu tư bộ phết mùi tiệt bà bộ phết chẳng lõi mùi tiệt bà ចំណ្លាយហ្នឹងគឺយើងអាចប្រើវានៅក្នុងវិញ្ញាសាប្រឡងភាសាអង់គ្លេសបានដែលគាត់បំពេញនិយមដែរក្នុងការបំពេញចន្លោះបាទអញ្ចឹងឥឡូវខ្ញុំបង្កើតហ្វមថ្មីមួយទៀតបាទចូលហ្វមថ្មីមួយទៀតអញ្ចឹងមិញបាន2ហ្វមបានហើយបាទឃើញទេបាទនេះ2ហ្វមនេះអូខេយើងដាក់ឈ្មោះអញ្ចឹងយើងដឹងរបស់យើងអានេះ Space Google Workspace នេះគឺ Exam September ឥឡូវបង្កើតមួយទៀតបាទបង្កើតមួយទៀតបាទ English បាទដាក់ English Exam បាទ English exam và for September bà. Bà. Nhưng lia, mà và dẫn cứ thay thôi giống ông lì mà bà phụ sơ hiện ông lì và hay dân tộc tài phò mày tình chuối đối mấy nhân dân bà và sợ lạnh ấy đã lần mà bà ông mình bật hẳn đi bà bàn tay này tha và dưỡng đạo ở vỉa hụt ở vỉa xạ xòm mà mình đây tha hiện thử mỗi một chia bao dưỡng mà ហ្នឹងគឺវាវាដំណងហ្នឹងបាទទៅខ្ញុំដាក់រូបទៅណាបាទមើលទៅវាស្អាតបើអត់រូបទៅមើលទៅលីរៀងងាត់ងាត់អត់ក្បាលហ្នឹងបាទ header ហ្នឹងបាទគឺអត់មានក្បាលអញ្ចឹងបាទខ្ញុំលើកដាក់វាមកណាបាទអញ្ចឹងនៅក្នុងចន្លោះនេះបាទទីទូលទៅលោកគ្រូអ្នកគ្រូឲ្យគាត់ទៅពេញឈ្មោះពេញឯដូចខ្ញុំធ្វើនៅក្នុងបាទមញ្ញភាសាប្រឡងធម្មតាពណ៌មីវិជ្ជាមិញហ្នឹងពេញឈ្មោះពេញបាទភេទអស័យឋានឯគាត់ ហូរហែអញ្ចឹងមកណាថ្នាក់ទីម្បាននេះមួយម្បានបាទប៉ុន្តែឥឡូវក្នុងករណីនេះគឺខ្ញុំកងចោលគាត់បំពេញចន្លោះបាទបំពេញចន្លោះអញ្ចឹងអត្ថបទពេញចន្លោះវាហៀងវែងបាទកាលណាខ្ញុំរសេទៅវាហៀងអបតបាយវាអាចប៉ះពាល់មើលអញ្ចឹងខ្ញុំដាក់រូបនឹងតែម្ដងបាទសំណួរនឹងគឺយើងដាក់រូបចូលមកហ្មងឲ្យគាត់មើលហ្មងបាទសំណួររបស់យើងនឹងបាទឥឡូវខ្ញុំដាក់រូបមកបាទដាក់រូបបាទខ្ញុំប្រាវទៅរករូបបាទរបស់ខ្ញុំ bà nữ nơi... mê bà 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 đã ru bà bà dân xa có khơi nhìn nắng à, năng tay mà đo mình bay cho xe xùm nụ bà rưu dương cho xe hình tích đã thá in đợi gẹp bà bà rưu ta ta hủ nhọn bên instruction bà những dương đã fill in đợi បាទអញ្ចឹងគាត់ត្រូវយក assistant នេះយកមកបំពេញលេខ1ឬក៏ play នេះបំពេញលេខ2បាទឬក៏ hat នេះ lain លេខ3អញ្ចឹងលេខរៀងវាមាននៅក្នុងអត្ថបទណាអញ្ចឹងឲ្យគាត់មើលអញ្ចឹងបាទណាហើយវាមានពាក្យប្រហែលពាក្យបាទ8ពាក្យឲ្យគាត់បំពេញបំពេញចន្លោះដែរបាទអញ្ចឹងយើងធ្វើម៉េចបាទអញ្ចឹងប្រភេទចម្លើយយើងដាក់ម៉េចឲ្យគាត់សរសេរចូលឬក៏ម៉េចបើឲ្យគាត់សរសេរចូលយើងអាចថាយើង ប្របាកកែបាទឲ្យគាត់សេចូលដាក់ប៉ារ៉ាក្រាហ្វទៅគាត់គាត់អាចទៅសេចូលបានទេបាទលេខ1 play លេខ2ស៊ូឧទាហរណ៍បាទគាត់អាចទៅសេចូលបានប៉ុន្តែស៊ូថាយើងស្រួលមើលអត់ជាគ្រូយើងហៀងពិបាកមើលអញ្ចឹងខ្ញុំសូមណែនាំជំរឹះមួយទៀតគឺយើងប្រើ Multiple Hall Choirit បាទ Multiple Hall Choirit ហើយគាត់ធីកយកចម្លើយតែម្ដងបាទអញ្ចឹងឥឡូវជួរដេកខ្ញុំឲ្យដាក់ឲ្យគាត់គូកងបាទហ្នឹងគឺចម្លើយគឺឲ្យគាត់គូគងតែម្ដងបាទ bà thị tân bà thị phí bà bà lấy bà thị bấy hát bà thị bốn xuân thị pram swim minh bà dương vi châu đang nằm đầu bà và dương vi hái định mấy trong copy giống à bà copy hái copy đã đem đồ bà mạnh vi chơi đây bà và đây là ra trong một tổ ăn vi trong thời vi bà ó bà trong khối cứ cứ free bà ហើយអពាកមួយមួយនេះវាត្រូវមកផ្គូកកងជាមួយនេះនេះបាទគលំលេខ1បាទមានលេខ2លេខ3លេខ4បាទលេខ5លេខ6លេខ7បាទលេខ8បាទលេខ3បាទអញ្ចឹងអ្វីដែលសេះឃើញគាត់ឃើញអញ្ចឹងហែបាទហ្នឹងគាត់អាចឆ្លើយបាទថាឥឡូវអាលេខ1នេះបាទត្រូវមួយពាក្យអីគេបាទ I do in my បាទ in my គេ in my free time ទីហោបាទហ្នឹងគាត់អញ្ចឹងគាត់ធីកនេះលេខ1បាទ free time bà lịch phí lịch phí lại có đây cái bà lịch phí thì họ bà lịch phí bà I spend my week bà working ba bà cái working, bà vượt hard at school cho thì họ bà chẳng do do lịch phí lại bà này nhé chẳng lẽ dương từ mưa bà dương cho đi vụ mưa sai quạt lại bà là bị mình này nhé bà chẳng thì tha lại quạt thử ca chia lại bà lịch mua gọi tha free nhé bà lịch phí ở... và chẳng còn hợp free hay còn ai lịch ní còn bên hay à chẳng còn ai cho cho chẳng lừa đi bàn thì đấy nữa và và cho bàn là là free này thì họ lịch phí và working hard hạt và han còn cho lệnh hạt thì nhé và họ lịch bấy và lịch bấy cái bà ai vượt hạt ham excel ấy bà excel cái bà excel excel là system này chẳng bà thì họ mà nhưng quả thì họ đang trai vào đấy bà បាទត្រូវក៏ត្រូវខុសខ្លះបាទបើចម្លើយមិនអាចត្រូវទាំងអស់ទេបាទអញ្ចឹងបាទអញ្ចឹងយើងឃើញថាគាត់នឹងធីកបាទធីកអញ្ចឹងហ៎បាទគាត់ទទួលចម្លើយបងប្អូនអញ្ចឹងមកបាទប៉ុន្តែយើងសង្កេតមើលបាទគេថាអ៊ីមែលគាត់ធីកយកលេខ2ឲ្យចាំមកគាត់មកធីកមកលេខ8វិញអត់បានធីកប៉ុន្តែសម្រាប់គាត់លេខ1នេះគាត់ដាក់ free hong គាត់ចុច email ហងអញ្ចឹងគ្រូថាវាត្រឹមត្រូវវត្តវាអត់បាទប៉ុន្តែជួដេកវាស្វ័យប្រវត្តិដែរថាឥឡូវលេខ1យើងយក email អញ្ចឹងលេខ2អត់អាច email ចេះទៀតបានទេអញ្ចឹងវាដោះចេញស្វ័យប្រវត្តិប៉ុន្តែជួឈោះគ្រូថាយើងគូឲ្យវាដោះចេញអត់បាទដូច្នេះគាត់យកលេខ1យក email ហង free ផងមិននៃឡើងអញ្ចឹងមិនគាត់ពេញពីពាកអញ្ចឹងវាអត់ logic បាទវាអត់ logic សម្រាប់យើងធ្វើមនយោសាសឲ្យគាត់ណាបាទ ប៉ុន្តែបើសិនតែយើងធ្វើអញ្ចឹងក៏វាជំនួយគាត់ដែរជំនួយគាត់ងាយទាយចម្លើយបាទងាយទាយចម្លើយណាបាទហើយបើសិនយើងដាក់អញ្ចេះគឺគាត់ពិបាកទាយប៉ុន្តែវាអត់សូវលូសិចអញ្ចឹងយើងធ្វើឲ្យលូសិចធ្វើម៉េចបាទឥឡូវយើងត្រូវកំណត់ថាជួរដេកក៏ធីកបានតែ1ជួរឈរក៏ធីកបានតែ1អត់ឲ្យជាន់គ្នាទេបាទអញ្ចឹងយើងត្រូវចូលមកសន្នួរយើងវិញបាទចូលមកសន្នួរយើងវិញ នៅក្នុងខ្លៃនេះបាទយើង thick limit to one response per column column នឹងជួចឆបាទបាទអញ្ចឹងជួចឆមួយគាត់ចុចបានតែមួយទេបាទឥឡូវយើង preview ទៅមើលបាទឃើញទេបាទអានេះ error ឯងដឹងតែ error ឯងបាទឥឡូវខ្ញុំ clear selection សិនបាទចុច1បាទ please don't select more than one per column វាចេញឲ្យ error ហ្មងបើយើងយកលេខ1នេះ មួយ assistant អត់អាចយកលេខ1មួយ play ទីទេប៉ុន្តែអាចលេខ2បាទលេខ2អាចយកមួយ play នេះបានអត់ត្រង់គ្នាបានណាតោះតាជួចមកជួចឈោហើយនិងជួចដេកគឺមានតែចម្លើយតែ1ទេគឺទើបវាឲ្យវាដំណើរការបានបាទដោយ লাইক បាទដោយ লাইক hack box read បាទវាមានលក្ខណៈសំដៀងនិងបាទសំដៀងនឹងเอ่อ maliphor choice grid នឹងដែរបាទ ត្រង់នេះថា check box រឹសដោយលោកនឹងគ្រូបានមើលកន្លែង check box ហើយមានន័យថាសិស្សគាត់អាចរឹសបានលើសពី1បាទអញ្ចឹងយើងយកមកប្រើកន្លែងនេះអត់ត្រូវទេណាបាទត្រង់នេះដឹងថាវាលើសពី1លើកលែងតែ Mali Wahl Choice Grid ដែលវារឹសបានតែ1ក្នុងចំណោម5ឬ8បាទនេះក្នុងចំណោម8គឺរឹសបានតែ1ទេពួក check box ក្នុងចំណោម8អាចរឹសបាន1 2 3 4 5ហ្នឹង check box វាខុសគ្នាតែប៉ុណ្្នឹងទេបាទ បាទអញ្ចឹងវីដេអូបាទទី2បាទអំពីការប្រើប្រាស់ Google Form បាទយើងបានសិក្សាអំពីការបង្កើត Section និងការបង្កើតសំណួរនិងការធ្វើបាទគ្រប់គ្រងនៅប្រភេទផ្នែកនៅចំឡ ாய் បាទផ្សេងៗជាក្រើនបាទជាក្រើនបាទអញ្ចឹងអឺខ្ញុំបាទសូមបញ្ចប់នៅវីដេអូទី2ត្រឹមតែប៉ុណ្្នឹងសិនបាទហើយសូមរងចាំទស្សនានៅវីដេអូបន្តបាទយើងនឹងនិយាយអំពីលក្ខណៈផ្សេងៗទៀតបាទ good or form បាទអញ្ចឹងខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែប៉ុណ្្នេះសិនបាទសូមអរគុណ